បាទត្រឡប់មករឿងជីវភាពប្រជាពលរដ្ឋនៅព្រឹកនេះទូទស្សន័យបាទនឹងរំលឹកបង្ហាញអំពីប្រជាពលរដ្ឋមិនសប្បាយចិត្តទៅនឹងផ្លូវបាទខូចប្រវែងជា200ម៉ែត្រមិនព្រមស្ថាបនាបង្ហើយនាំមកពិបាកក្នុងការធ្វើចរាចរណ៍បាទពលរដ្ឋនៅឯភូមិព្រៃលវាសង្កាត់ចោមចៅ2បាទចោតសួរទៅអាជ្ញាធរថាតើពេលណាស្ថាបនាផ្លូវដែលសពថ្ងៃកំពុងដាច់ដាច់ជាកំណត់កំណត់នៅពេលមានទឹកហូរកាត់ក្រោយភ្លៀងធ្លាក់ម្ដងម្ដងពលរដ្ឋថ្លែងថាកំណត់ផ្លូវដែលរងខាតខូចខាតធ្ងន់ធ្ងរមានត្រឹមតែ200ម៉ែត្រប៉ុណ្ណោះបាទប៉ុន្តែផ្លូវនេះជាផ្លូវសំខាន់តភ្ជាប់ពីផ្លូវវែងស្រេងឆ្ពោះទៅកាន់ផ្លូវជាតិលេខ3ពលរដ្ឋរិះគន់និងមានចម្ងល់សួរថាផ្លូវសងខាងត្រូវស្ថាបនាជាបេតុងរួចច្រើនឆ្នាំអស់ទៅហើយនៅចន្លោះតែប្រហែល200ម៉ែត្រប៉ុណ្ណោះដែលមិនព្រមតភ្ជាប់ថាតើមូលហេតុអ្វីបាទលំអិតរឿងនេះជូនដោយលោកសុកវណ្ណាប្រជាពលរដ្ឋរស់នៅក្នុងភូមិព្រៃលវាសង្កាត់ចោមចៅទី2ច្រើនរយគ្រួសារបានសំណូមពរដល់អាជ្ញាធរក៏ដូចជារាជរដ្ឋាភិបាលនៅក្នុងការស្ថាបនាផ្លូវនៅក្នុងភូមិមួយនេះពោពេញទៅដោយចំនួនទឹកភ្លៀងនៅរដូវវស្សានិងបង្កឲ្យគ្រោះថ្នាក់ដល់បងប្អូនអ្នកធ្វើដំណើរជារឿយៗសូមតាមដានស្ដាប់នៅបទពិភាក្សារបស់ខ្ញុំបាទជាមួយពួកគាត់ទាំងអស់គ្នាបាទមានទូបងបាទបងហើយខ្ញុំទទួលបានព័ត៌មានឲ្យបងប្អូនជាប្រដ្ឋយើងខលមកថាភូមិយើងពិបាកណាស់ហើយគាត់ចេះឆ្ងល់ថាចុះហេតុអីទៅនៅភូមិព្រៃលវាហ្នឹងនៅចេះអភ័ព្វខុសគេដោយផ្លូវបន្តិចហ្នឹងកណាត់មកកណាត់ផ្លូវតែខូចហ្នឹងឲ្យអាជ្ញាធរព្រមធ្វើសោះហើយតាមបងដឹងថាការរស់នៅរបស់បងដល់ថ្ងៃហ្នឹងគឺវាមានការពិបាកអញ្ចឹងមែនទេបងការរស់នៅរបស់ប្រជាជនភូមិព្រៃលវានេះលំបាកណាស់ខែភាសាលិចគ្រប់កន្លែងទាំងអស់អាផ្លូវមួយខ្សែហ្នឹងនិយាយរួមក្នុងភូមិក៏លិចដែរតែឆ្ងល់ដែរមិនបានអាជ្ញាធរដែនដីគេអត់មើលអត់ឃើញពេលខែទឹកលិចអញ្ចឹងតែពេលមានរងផលប៉ះពាល់អ្វីខ្លះទៅហើយវាធ្លាប់មានគ្រោះថ្នាក់អ្វីដែរបងអូបើរងប៉ះពាល់ខ្លាំងណាបើគេមានឡានអត់អីទេតែបើប្រជាជនមានម៉ូតូថ្ងៃណាក៏ដូរវិញមិនសិនណាអញ្ចឹងសូមជំរំពរឲ្យរដ្ឋាភិបាលនិងអាជ្ញាធរដែនដីជួយផ្លូវនឹងមួយខ្សែផងដើម្បីឲ្យប្រជាជនបានធូរស្រាលរឿងម៉ូតូលួចអស់ហើយម៉ូតូប្រហែលឆ្នាំហើយដែលលបងឯរងគ្រោះរសាផ្លូវពិបាកនឹងទឹកចំនួននេះបាទអានេះបើសិនជាវាសាច់លិចហ្មងបើ5ឆ្នាំឲ្យតែជ្រោចមកលិចជ្រោចមកលិចលបងឯក្នុងនាមលបងជាប្រជាពលរដ្ឋនៅភូមិម្នាក់ដែរតែលបងនៃមានទំនោរពណ៌អ្វីបន្ថែមទេព្រោះថានេះជាដំណាច់ឆ្នាំនៃជា2018ហើយចូលដល់គម្រោងឆ្នាំ2019ហើយបាទអញ្ចឹងខ្ញុំជាប្រជាពលរដ្ឋម្នាក់នៅក្នុងភូមិបៃលវានេះសូមសំណូមពររដ្ឋាភិបាលនិងអាជ្ញាធរដែនដីជួយផ្លូវបៃលវានេះមកខ្សែឲ្យបានប្រជាជនបានសុខបានសុបាយដើម្បីកុំឲ្យគ្រោះថ្នាក់តទៅមុខទៀតយ៉ាងម៉េចដែរលក់ដូរថ្ងៃណាដាច់ទេអត់សូវដាច់ដែរហ្នឹងព្រោះផ្លូវយើងនេះគ្រាន់ថ្ងៃនេះវាពិបាកគេចេញចូលអត់សូវមានភ្ញៀវចេញចូលអញ្ចឹងណាហើយណាមួយឲ្យតែខែភ្លៀងភ្លៀងមកសឹងថាមិនបានមួយម៉ោងឯងឥឡូវផ្ទះខ្ញុំហ្នឹងក៏ទឹកលិចចូលដែរចាដោយសារពពកលូនេះវាស្ទះអស់វាស្ទះអស់ដល់ពេលអញ្ចឹងទៅវាអត់មានទឹកហូរទៅវាពីនោះមកគេបុកមកអញ្ចឹងទៅមកទើតែត្រឹមហ្នឹងហើយដល់កន្លែងនោះវាខ្ពស់ទៀតដល់ពេលអញ្ចឹងមកតំបន់ផ្ទះខ្ញុំហ្នឹងក៏លិចដែរហើយណាមួយខ្ញុំចង់សំណូមពរដល់លោកចៅសង្កាត់ហ្នឹងឲ្យគាត់មកមើលប្រព័ន្ធលូនៅតាមផ្លូវមុខរោងចក្រមុខអីហ្នឹងវាស្ទះអស់ហើយណាមួយទឹកវាលែងហូរទៅឲ្យតែភ្លៀងតាមមួយម៉ោងអីចាប់ដើមលិចអស់ហើយហើយសំណង់ដីតកែរោងចក្រក៏ធ្វើជួលតាមផ្លូវហ្នឹងតាមដងផ្លូវហ្នឹងដល់ពេលអញ្ចឹងលូហ្នឹងវានៅក្រមអាតូបជួលហ្នឹងដល់អញ្ចឹងសម្រាមអីអីហ្នឹងវាចូលវាស្ទះអស់ដល់អញ្ចឹងទឹកវាលែងបុកទៅ
ហេតុអីក៏យើងមានតែភូមិយើងមួយហ្នឹងទេប្រៃលាវមួយទេដែលរងគ្រោះដែលធន់ធ្ងរជាងគេអស់រយៈពេលប្រហែលឆ្នាំមកហើយលោកបងស្រីមានសាសមិញប្រហែលឆ្នាំទេហើយសងខាងគេបែកច្បាស់ល្អហើយគេមិនមានការព្រួយបារម្ភបញ្ហាទឹកបញ្ហាផ្លូវហ្នឹងទេមានចម្ងល់បាទខ្ញុំមានចម្ងល់ដែរហ្នឹងថាហេតុអីក៏ភូមិគេផ្សេងផ្សេងគេមានផ្លូវល្អល្អហើយហេតុអីភូមិខ្ញុំនិយាយទៅផ្លូវនេះវាធ្វើយូរឆ្នាំហើយដល់ឆ្នាំដែលត្រូវភូមិខ្ញុំនឹងបានផ្លូវល្អឡើងវិញមួយសារទៀតហើយព្រោះការរកស៊ីក៏ពិបាកការធ្វើដំណើរទៅណាមកណាក៏ពិបាកដែរណាមួយភូមិព្រៃលវៀនេះបើនៅក្នុងអាទូរស័ព្ទដៃអត់មានជុំមកជុំវិញហ្នឹងអត់មានភូមិហ្នឹងទេឈ្មោះនៅក្នុងផែនទីអត់មានឈ្មោះភូមិហ្នឹងទេហើយទៅហើយទៅអត់ដឹងខ្ញុំអត់ដឹងដែរបងភូមិនេះភូមិបេបរមរានមកដែរចាភូមិតាំងពីបរមរានប៉ុន្តែបើនៅក្នុងផែនទីចាញ់ក្នុងទូរស័ព្ទដៃអីឆែករមើលអត់មានទេភូមិព្រៃលវៀហ្នឹងអញ្ចឹងបានអាជ្ញាធរអីបានបែបគាត់មិនថ្នាក់លើបែបគាត់មិនសូវស្គាល់មិនសូវអីអញ្ចឹងបាទអញ្ចឹងបាទមានសំណូមពរអ្វីទៀតទេបាទចង់សំណូមពរឲ្យលោកច្បាយក្រុងហ្នឹងណាលោកខួងស្រេងឲ្យលោកនឹងចុះមកជួយសាងសង់ផ្លូវជូនប្រជាពលរដ្ឋក្នុងភូមិព្រៃលវៀឲ្យបានល្អមុនពេលរដូវវស្សាឡើងវិញតើលោកយល់ឃើញថាការពិបាករបស់លោកយល់នឹងប្រហែលឆ្នាំហើយការពិបាករបស់ខ្ញុំនឹងមានរហូតដល់3 4 5ឆ្នាំហើយបងដូចបងជឿស្រាប់ហើយតាំងពីបងចូលផ្លូវមកឃើញផ្លូវមានលិចទាំងគូផាំងគូវស្សាហើយម៉ូតូយើងនេះជិះធ្វើនឹងដូរទៅបញ្ញាដូរទៅវិញបងបញ្ញងដូរតាំងពីស្បែកទៅរហូតចុះបើយើងគឺដល់លិចផ្លូវនឹងរហូតដល់បងហើយមានដែលធ្លាប់គ្រោះថ្នាក់រសារការធ្វើដំណើរទេត្បាធ្លាប់មានដែរបងធ្លាប់មានគ្រោះថ្នាក់ស្លាប់មនុស្សម្នាក់ដែរនៅក្នុងភូមិយើងហ្នឹងគាត់ជិះម៉ូតូគាត់យប់ឡើងគាត់យើងចាស់ផងគាត់ល្អអីយ៉ាងទៅដល់ពេលហ្នឹងធ្វើគាត់ដួលទៅយ៉ាងទៅគាត់មានគ្រោះថ្នាក់ដល់ក្បាលដល់យកទៅព្យាបាលគាត់ស្លាប់មកដាក់ព្រមមកដាក់ភាពទៅហេតុអីទៅបានជាដូចជាមានការស្ងប់ស្ងាត់ជាងគេរយៈពេលជាច្រើនឆ្នាំមកហើយដែលអាជ្ញាធរទុកបណ្ដោយឲ្យលិចផ្លូវនេះ7 8ឆ្នាំមកហើយហើយមានផ្លូវខូចខាតយ៉ាងខ្លាំងទេកន្លែងខ្លះហ្នឹងមានឆ្ងល់ហើយបញ្ហាខ្ញុំឆ្ងល់ដែរបញ្ហាហ្នឹងតែហេតុអ្វីបានជាអាជ្ញាធរឬថាអត់សូវយកចិត្តទុកដាក់មកខាងផ្លូវខាងខ្ញុំអញ្ចឹងតែនៅខាងផ្លូវចំចៅគេដូចនៅខាងសាជពូវ័នអីគេមានបញ្ហាតិចតួចគេដោះស្រាយហើយហើយចំណែកខាងនំបានរបស់ខ្ញុំបាននេះដូចជាស្ងាត់ឈឹងដោយមានអាជ្ញាធរណាអើពើអីយ៉ាងណាជាយូរឆ្នាំអីយ៉ាងណាយើងអាចធ្វើខ្ពស់ជាងនឹងប្រហែលជាប្រមាណទឹកទៅបានអាចបញ្ជាបានប្រព័ន្ធលូហើយក៏ទៅផ្លូវទៅបានប្រហែលប្រមាណទឹកខ្ញុំគិតថាយេផ្លូវនេះខ្ញុំគិតថាប៉ុណ្ណឹងបានហើយសុំប្រព័ន្ធលូនោះឲ្យបានស្អាតមកហើយផ្លូវនេះបានពង្រីកធំតិចទៅស្រួលធ្វើចរាចរដល់ប្រជាជនអីយ៉ាងណាបងបាទនៅក្នុងភូមិភៃលវៀនេះយើងខ្ញុំបាទសុំតំណាងឲ្យបងមេភូមិនឹងតំណាងឲ្យប្រជាជននៅភូមិភៃលវៀទាំង2 300គ្រួសារហ្នឹងទី1អាជ្ញាធរគាត់មកជួយខ្នះខ្នែងកាលពីជំនាន់យើងទឹកលិចគាត់បានជួយទិញថ្មទិញអីមកដាក់ឲ្យប្រជាជនឆ្លងកាត់តែឥឡូវនេះបានស្រកអស់ហើយឥឡូវសុំឲ្យសម្ដេចនិងឯកឧត្តមទាំងអស់ជួយឲ្យកូនចៅបានផ្លូវក្នុងភូមិភៃលវៀនេះមួយឲ្យបានស្អាតដូចតាមភូមិគេអាចវិភាគបានលោកណាពេលទឹកលិចភ្លៀងម្ដងតើកន្លែងផ្លូវដែលយើងកំពុងឈរប្រហែលជ្រៅណាតាមពិតពេលភ្លៀងម្ដងទឹកលិចនៅក្នុងភូមិភៃលវៀយើងនេះជ្រៅប្រហែល3 3ទឹក4ទឹក
បាទហើយពេលដែលផ្លូវភ្លៀងធ្លាក់លេខម្ដងម្ដងតើការរស់នៅការធ្វើដំណើរវាមានផលវិបាកអ្វីខ្លះទៅក្នុងនាមលោកប្អូនជាមេវិជ្ជាការម្នាក់នៅទីនេះដែរហើយដែលឃើញមើលឃើញបងប្អូនប្រជាពលរដ្ឋយើងធ្វើដំណើរគ្រោះថ្នាក់យ៉ាងម៉េចអ្វីបាទអានឹងធម្មតាថាទឹកលិចហើយវាមានបញ្ហាច្រើនហើយបងទី1ប្រជាជនគាត់ឆ្លងកាត់ទៅមានកន្លែងណាក្លុកអីចឹងអញ្ចឹងគាត់មានអាចដួលគ្រោះថ្នាក់បាទបងប្អូនដល់ផ្លូវមួយខ្សែនេះតើវាមានសារៈសំខាន់អ្វីខ្លះទៅសម្រាប់បងប្អូនប្រជាពលរដ្ឋយើងមិនមែនថាភូមិតែភូមិយើងទេអ្នកធ្វើដំណើរឆ្លងកាត់ឬអ្នកភូមិជាប់ជាប់គ្នានេះផ្លូវភៃលវីយើងនេះវាជាប់តាំងពីផ្លូវវែងស្រេងទៅដល់ផ្លូវ30ម៉ែត្រនិងផ្លូវជាលេខ3ព្រោះប្រជាជនហើយនឹងកម្មករគាត់ឆ្លងកាត់នៅក្នុងភូមិភៃលវីយើងទាំងមូលហ្មងអញ្ចឹងយើងចង់សុំជំនុំពរដល់ម្ដាយឯកឧត្តមទាំងអស់ធ្វើម៉េចជំនុំពរហើយជំនុំពរទៀតឲ្យឯកឧត្តមនឹងជួយឲ្យបានផ្លូវមួយខ្សែនេះឲ្យបានស្រួលឲ្យកូនចៅឆ្លងកាត់ទាំងអស់គ្នាក្នុងនាមខ្ញុំដែលជាអតីតមេភូមិចាស់ដែលរស់នៅហ្នឹងបាទក៏ស្នើសុំឲ្យរាជរដ្ឋាភិបាលជាពិសេសគឺសម្ដេចតេជោដើម្បីឲ្យលោកជួយធ្វើម៉េចឲ្យបានជួសជុលផ្លូវហ្នឹងដើម្បីងាយស្រួលក្នុងការធ្វើដំណើររបស់ប្រជាពលរដ្ឋព្រោះមួយឆ្នាំមួយឆ្នាំហ្នឹងគឺថាអត់មានថារដូវភ្លៀងរដូវអីជួងកាត់ទឹកភ្លៀងតាមួយម៉ោងហើយក៏លិចដែរបាទដល់ចឹងមានប្រជាពលរដ្ឋខ្លះស្រីស្រីជាពិសេសស្រីស្រីងាយធ្វើការរោងចក្រជួងកាត់ជិះម៉ូតូទៅផ្លាតដួលស្រីស្រីបាទវាមានហានិភ័យច្រើនអញ្ចឹងក៏សូមឲ្យព្រះតាមេត្តាជួយធ្វើម៉េចឲ្យបានផ្លូវមួយខ្សែនឹងកើតឡើងមកបើសិនអាការជួសជុលបើតាមការវាស់វែងមើលប្រហែលជា200ម៉ែត្រទេបាទដែលវាលិចហ្នឹងវាមានការពិបាកប្រមាណឆ្នាំពាក់ព័ន្ធបញ្ហាផ្លូវបាទក្នុងការលំបានហ្នឹងប្រហែលចាប់តាំងពី3ឆ្នាំបាទប្រហែលជា3ឆ្នាំកន្លងមកដោយសារមានការចាក់ដីពុះឡូហើយដល់អញ្ចឹងទៅវាស្ទះអាប្រព័ន្ធបលាយឯដែលយើងធ្លាប់រៀបចំពីមុនមកវាមានបលាយច្រើនដល់ឥឡូវការចាក់ដីពុះឡូហ្នឹងវាមានតាបលាយឥឡូវវាមានតាមួយខ្សែដល់មានមួយខ្សែដូច្នេះអាទំហំទឹកដែលធ្លាក់ពីផ្លូវជាតិលេខ3លេខ4អីមកហ្នឹងគឺវាឆ្លងកាត់តាមបលាយតាមមេហ្នឹងទេកាលមុនវាអត់ទាន់ចាក់ដីវាមានតាពាំងវាមានកូនបលាយតូចតូចអញ្ចឹងទៅវាចេះចែកគ្នាហូរបាទហើយជួនកាលលិចមានដល់ខែមិនមែនថាបាទដល់ពេលលោកចៅសកាត់វាស្រងដោយលោកមើលឃើញការលំបាកហ្នឹងលោកក៏ទម្លាយអាប្រព័ន្ធបលាយមួយខ្សែតាមដីបកកកអានទៅអាហ្នឹងវាធូរស្រាលបន្តិចមកវិញបាទហើយពាក់ព័ន្ធបញ្ហាណាអាញាធរលោកធម្មសន្យាយ៉ាងម៉េចទេពាក់ព័ន្ធផ្លូវបាទបញ្ហានេះបើតាមខ្ញុំថា3ឆ្នាំហ្នឹងគឺវាលិចខ្លាំងបាទតែវាលិចប្រហែលជា8ឆ្នាំមកហើយតែគ្រាន់ថាវាលិចចឹងទៅវាស្រកវិញខ្លះដល់ប្រហែលជា3ឆ្នាំហ្នឹងគឺទឹកនៅនឹងហ្មងវារត់ច្រកចេញអត់រួចបាទហើយដល់ចឹងទៅអាញាធរដែនដីលោកបានមានប្រសាទដែរលោកនឹងប្រឹងប្រែងថាលើកជាគម្រោងដើម្បីស្នើសុំទៅរដ្ឋាភិបាលដែរតែការទម្លាក់ដើម្បីជួយស្ដារហេដ្ឋារចនាសម្ព័ន្ធផ្លូវថ្នល់ហ្នឹងគឺមិនដឹងជាពេលវេលាណាទេខ្ញុំបានសួរគាត់ហើយគាត់បានប្រាប់មកវិញចឹងដែរសងខាងផ្លូវគេស្អាតល្អខ្ពស់លែងលិចទឹកហើយតែយើងមួយនៅមិនលិចទឹកណាបងមានអារម្មណ៍បែបណាបាទខ្ញុំមានអារម្មណ៍ថាមានការលំបាកខ្លះដែរតែគាត់ណាក្នុងសន្តានចិត្តរបស់ខ្ញុំផ្ទាល់ខ្ញុំមើលឃើញការលំបាករបស់ថ្នាក់ដឹកនាំដែរមិនមែនថាលោកឃើញអញ្ចឹងហើយលោកធ្វើប្រងើកតោទេលោកប្រឹងប្រែងណាស់មកទាំងលោកចៅសកាត់ទាំងលោកអភិបាលខានគេថាលោកធ្វើគម្រោងស្នើសុំដែរក៏មិនតែទៅទៅមនុស្សការដោះស្រាយរបស់ខាងលើអាធម្មតាថាវិការគម្រោងមួយមួយវាតែងមានកំណត់មកវា
បាទអញ្ចឹងគាត់ថាឲ្យយើងរងចាំទៅពេលណាដែលអាចថាគម្រោងនឹងធ្លាក់មកដល់គាត់នឹងធ្វើការជួសជុលផ្លូវនឹងជូនបាទចុងក្រោយលោកបងមានសំណូមពរអ្វីបន្ថែមទៀតទេពាក់ព័ន្ធរឿងផ្លូវក្នុងភូមិយើងនេះបាទជាចុងក្រោយនឹងគឺសំណូមពរដោយទទូចរបស់ក្នុងនាមខ្ញុំផ្ទាល់ក្នុងនាមប្រជាពលរដ្ឋទាំងអស់ហ្នឹងគឺថាសំណូមពរដោយទទូចគឺថាធ្វើម៉េចសម័យអភិបាលក្រុងភ្នំពេញហ្មងបើនិយាយជារួមគឺថាលោកអាចមានលទ្ធភាពច្រើនបាទនៅក្នុងការស្នើសុំរបស់តែសកាត់ក៏ដូចជាគណៈអភិបាលខណ្ឌដែលធ្វើគម្រោងឡើងទៅក៏សុំឲ្យលោកពន្យឺនបាទពន្យឺននៅអាថាបិកាអភិវឌ្ឍជនបទដែលត្រូវរៀបចំធ្វើផ្លូវនេះឲ្យបានលឿនតិចផងបាទអរគុណលោកបងខ្លាបាទបាទលោកនាងជាទីមេត្រីឥឡូវយើងទៅស្ដាប់ការបកស្រាយរបស់លោកចៅសង្កាត់ចំចៅ2គឺលោកវ៉ាសារ៉ងតើលោកបកស្រាយយ៉ាងណាអញ្ជើញបាទទស្សនាជំរាបសួរលោកចៅសង្កាត់បាទអរគុណលោកចៅសង្កាត់ថ្ងៃនេះខ្ញុំនឹងក្រុមការងារមកចំវិភាគសុំយោបល់លោកចៅសង្កាត់តិចពាក់ព័ន្ធរឿងផ្លូវមួយខ្សែដែលតពីវែងស្រីទៅផ្លូវជាតិ3នេះឆ្លងកាត់ផ្លូវព្រៃបង្រោព្រៃលវៀនឹងប៉ុន្តែជាអកសោភូមិព្រៃលវៀមួយនឹងឯងវាយ៉ាប់ជាងគេលិចទឹកបាទភ្លៀងមកត្រឹមជង្គង់លើជង្គង់ឯងក៏មានដាដក់នឹងហើយផ្លូវនឹងគឺមួយកន្លែងនេះប្រហែលជា200ម៉ែត្រតែពិបាកពេលទឹកលិចគឺគួរថ្នាក់ច្រើនហើយតើគម្រោងរបស់ដែលយើងអាជ្ញាធរនឹងតើមានគម្រោងនឹងស្ថាបនានៅពេលណាដែរហើយសព្វហើយចំពោះមុខជាបន្តតើនៅអាជ្ញាធរតើនឹងធ្វើអ្វីបន្ថែមទៀតសម្រាប់ឲ្យស្រួលការធ្វើដំណើររបស់បងប្អូនប្រជាពលរដ្ឋជាងបាទអរគុណចំពោះបងខាងសាយព័ត៌មានដើម្បីចូលរួមស្ថាបនានៅមូលដ្ឋានរបស់ខ្ញុំបាទដែលតំណាងឲ្យខាងទូតសុខាភិបាលតែងតែជួយទៅដាក់តើរាជវង្សប្រជាពលរដ្ឋនិងស្ថាប័នពាក់ព័ន្ធពិសេសអាជ្ញាធរនៅថ្ងៃនេះខ្ញុំបាទសូមជម្រាបជូនថាពាក់ព័ន្ធនឹងផ្លូវគុំប្រៃទវាយើងកន្លងមកតែជាគម្រោងរបស់សាលារៀនវិញផ្ទាល់ដែលមន្ទីរសាធារណការលោកបានធ្វើបាន600ម៉ែត្រហើយអញ្ចឹងចន្លោះពី600ម៉ែត្រនៅសល់190ម៉ែត្រទៀតដែលជាផ្លូវចាក់ទៅបន្ថែមទៀតអញ្ចឹងគម្រោងនេះខាងឆ្នាំ2018ក្រមអាជ្ញាធរភូមិសង្កាត់បានសម្ដៅសុំទៅក្រុមហ៊ុនដែលពាក់ព័ន្ធនឹងវាធងចាក់ហ្នឹងយើងជាហៅថាប្រមូលនៅមូលនិធិមួយដើម្បីសម្រាប់បង្ហើយនៅផ្លូវនឹងបន្តដោយសារតែកន្លែង190ម៉ែត្រជាងនេះគឺបច្ចុប្បន្នកំពុងតែឲ្យតែមានភ្លៀងគឺលិចលង់ដោយសារទឹកដែលហូរមកហ្នឹងគឺមកពីខាងលើដោយកំបោលដោយកន្ទោកសាលាក្តីខ្មែរក្រហមអីគឺហូរស្រោចមកលើទៅនឹងទាំងអស់បច្ចុប្បន្នដែលរាំងប៉ុណ្ណឹងហើយនៅតែមានទៀតហើយនេះគឺជាស្ថានភាពជាក់ស្ដែងដែលកន្លងមកជាបរិបទដែលតែងតែសុំសំណើសុំអញ្ញាធរនឹងជួយធ្វើប៉ុន្តែអញ្ញាធរយើងខ្ញុំក៏មិនបែបប្រហែលដែរគឺខិតខំបានសំបីថាមិនធ្វើជាលក្ខណៈស្តង់ដារបេតុងតន់ពេលវេលាគឺខ្ញុំជាយាមនៅចាក់នៅកន្តិចថ្មដូចជាគ្រោះធ្វើមិនដូចអានឹងធម្មជាតិវាកើតឡើងវាអញ្ចឹងប៉ុន្តែវាមិនជាប្រចាំទេបានដោយសារតែទឹកចំនួនធម្មជាតិវាក្នុងមេជុំនឹងវាច្រើនប៉ុន្តែបច្ចុប្បន្នយើងបានកាយរំដោះទឹកជន់លិចនេះបានជាស្ថាពរហើយសង្កាត់បានទំនាក់ទំនងជាមួយក្រុមហ៊ុនលេងនវត្រាលោកញ្ញាលេងនវត្រាហ្នឹងលោកនឹងមានគម្រោងជួយដោយសារផ្ទះលោកនៅខាងហ្នឹងក៏គាត់មើលឃើញដែរហើយជំហាននោះគាត់សំណើសុំគាត់ក៏បានជួយលូនោះចំនួន24កង់រួចហើយស្មើនឹង4000ដុល្លារបានដាក់លូហើយប៉ុន្តែគម្រោងស្ថាបនាផ្លូវបេតុងលោកនៅតែបន្តជួយប៉ុន្តែគាត់ថាមិនទាន់បានឆ្លើយតបថាក្នុងឆ្នាំហ្នឹងទេឬក៏ដាច់ឆ្នាំហ្នឹងប៉ុន្តែគម្រោងក្នុងខែប្រាំងហ្នឹងគឺគាត់នឹងជួយជាមួយអាជ្ញាធរហើយក្នុងនោះអាជ្ញាធរគឺសុំ
សម្ប្រជជនក៏ដូចជាមន្ទីរសាធារណការរាជភិបិញដែលលោកជាប្រធានក្រុមការងារពិសេសអាយដាមអភិបាលនៃគណៈអបារៀមពេញលោកអភិបាលខណ្ឌលោកនឹងតែងជួយបាទជួយនឹងបាទដើម្បីឲ្យផ្លូវ200ម៉ែត្រនេះឲ្យផុតបាទឲ្យផុតនឹងការលិចលង់និងងាយស្រួលក្នុងការធ្វើដំណើររបស់ប្រជាពលរដ្ឋតែគម្រោងរបស់នៃអាជ្ញាធរថាមិនមានត្រង់ព្រៀបធ្វើឲ្យប៉ុន្តែមិនតតច្បាស់ថាពេលណានឹងបានចាក់បេតុងទេក្នុងនាមលោកចៅសង្កាត់តែលោកចៅសង្កាត់មានប្រសាសន៍អ្វីសម្រាប់ផ្ដាំផ្ញើទៅដោយឲ្យតំស្របទៅអ្វីដែលបងប្អូនប្រជាពលរដ្ឋដែលខ្ញុំបានជួបនៅទីនោះប្រកមិញបានគ្រប់គ្រងលោកចៅសង្កាត់ខ្លាំងណាស់ហើយនឹងធ្វើយ៉ាងម៉េចទៅឲ្យលោកបានយល់ពីបញ្ហានោះឲ្យលោកមានការអត់ធ្មត់យ៉ាងម៉េចខ្លះទៅរងចាំនឹងការពេលវេលាបែបណារយៈពេលប្រមាណទៅបាទការពិតគឺដូចថាទោះទៅយ៉ាងម៉េចក៏ដោយគឺខ្ញុំខំតស៊ូបាទបំបីកុំអោយផ្លូវដែលមានបញ្ហានេះធ្វើម៉េចឲ្យបានដំណើរការឲ្យតាមសមស្របទៅលើបងប្អូនប្រជាពលរដ្ឋដែលកំពុងតែមានការចាប់អារម្មណ៍ក្នុងការវិវត្តរបស់អាជ្ញាធរមូលដ្ឋានអញ្ចឹងទេក្នុងនាមអាជ្ញាធរខ្ញុំថាទុកជាយ៉ាងម៉េចក៏ដោយគឺខាងខ្ញុំបាទជាអាជ្ញាធររួមនឹងភូមិរួមនឹងក្រុមហ៊ុនមួយចំនួនក្នុងរដូវប្រាំងនេះត្រូវធ្វើផ្លូវនេះបាទធ្វើផ្លូវនេះហើយក៏ជួសជុលលូចំនួន2ខ្សែនេះដែលវាបែកបែកនឹងយើងធ្វើឲ្យបានជាស្ថានភាពហើយក៏ខ្ញុំបានកត់សំណពរທາງផងដែរថាចំពោះក្រុមហ៊ុនរោងចក្រសហគ្រាសដែលមានពាក់ព័ន្ធនឹងធ្វើដំណើរដឹកជញ្ជូនលើផ្លូវនេះសូមមេត្តាជួយបាទជួយនៅកសាងហេដ្ឋារចនាសម្ព័ន្ធផ្លូវនេះហើយជួយថែទាំអស់គ្នាបាទបើសិនជារាល់ថ្ងៃបើសិនតែដឹកធ្ងន់អញ្ចឹងច្រើនពេកគោលផ្លូវយើងក៏មិនបានធានាលូយើងក៏មិនបានធានាមុខដែរសូមឲ្យយើងយកចិត្តទុកដាក់ដើម្បីផលប្រយោជន៍របស់ប្រជាពលរដ្ឋទាំងអស់គ្នា